ป๊อปทินแคร์รูปมน UV protection อินซูไลอาหารรูปธรรมดำเนินกรบชีวจิตสำหรับสุขภาพอปุกมาดาจิตีสลันระบเนี่ยอมรัดในจมวยเนะดำใบเนะโนลีบรันบำบัดชื่อกระบาลชื่อจับปีมรดกหนึ่งกลุ้นกระไดเชียร์โรเลตครูสปีปอนดับใบทำไมต้มเนิบตอนสมัยกำลังคลังซีเปรนติกก้นอภิบขปัวสะสมบ่มพอดสำหรับยูเวไว้สมัยทำไมอุไรวิมินพนมเปิงลมเนยทานในสเปเมงโกลกลุ่มโรงอภิวัตลมเนยทานระบบกรมพลลีฮัวกรุ๊ปอีซีคอมคือจิกรมพลอินเทอร์เน็ตละออปได้เก๋หนึ่งทอมจิเกบังอในกัมพูชีไอเลนี่อัตติชนได้โรนเนบซากรองซวงหนึ่งกรองปอยแปดไอตุสนาตัวดิจิทัลวันทีวีปอดเมียบันเทมโซมตัวซับหมกเล็กโซนมาไพ่ใบปรำบนโดยเก้าสับปรำบุญปรำใบโดยเก้าสับปรำปีตึกดอกกูสระมือรอยเพี้ยรอยลีหัวห้างมันจำตัวมันจำจรณวัตถุนังอาจรณวัตถุเบลทีเมียนมังเรียนจำแนกตัวเตอร์ภาษาอังกฤษตัวเตอร์ธนจำเนียนไอกติธนคอมพิวเตอร์ธนเตรียมประลองแต่อันตรายจิตตุรศัพท์เลขโซนมาไพ่ใบเก้าสับปรำบุญเก้าสับปรำบุญ8สับปรำมวยโซนมาไพ่ใบเก้าสับปรำบุญเก้าสับปรำบุญ7สับปรำเว็บไซต์ www.belty.edu.kh CP ធ្វើឲ្យជីវិតកាន់តែប្រសើរឡើងបាទប្រិមត្តទស្សនិកជនសូមក្រុមជិះតាមដានទេសនាព័ត៌មានរបស់ CP អ៊ីនធឺណិតវគ្គនេះជាវគ្គថៃបាទរឿងថៃមាន2រឿងបាទក្នុងនោះរឿងទី1គឺរឿងការប្រជុំសភារបស់សភាថៃដែលនឹងធ្វើឡើងថ្ងៃទី7នេះបាទ7នេះដោយសារថារបៀបវារៈនៅក្នុងកិច្ចប្រជុំថ្ងៃទី7ថ្ងៃដំបូងសភារបស់គេហ្នឹងគឺមានរបៀបវារៈនៃការសុំបរិទានភ័យទោសច្បាប់សុំបរិទានភ័យទោសរបស់លោកវរឆៃបានចូលទៅក្នុងសភាដែលមានរបៀបវារៈដូច្នេះលោកអភិសិទ្ធវិជ្ជាជីវ៉ាក៏ដូចជាក្រុមដែលប្រឆាំងជាមួយនឹងលោកជំទាវ យើងរ៉ាក់ក៏បានប្រកាសហើយបាទហើយក៏បានចេញមកហើយបាទចេញមកគេហៅថាកម្លាំងកងទ័ពប្រជាជនរបស់គេដែលពីមុនហ្នឹងគឺមានច្រើនតែឥឡូវដល់យូរទៅនៅសល់តែប្រហែលវាប្រជាជនវាធុញទ្រាន់គាត់ធុញទ្រាន់គាត់ពីព្រោះវារឿងដដែលធ្វើឲ្យគាត់ធុញទ្រាន់ដូច្នេះគាត់ថាមិនចាំបាច់ទេឲ្យធ្វើទៅលោកឯងប្រកែធ្វើនៅអត់មានការងារធ្វើឲ្យមកតែគ្នាប្រហែលអ្នកហ្នឹងទៅបាទហ្នឹងគ្នាគេមេមុខដដែលហើយរបររបស់គាត់តែសំខាន់ត្រង់ដែលថាមានពួក sponsor គឺពួកដែលជាគេហៅថាពួកអ្នកមានមួយចំនួនដែលបាត់ផលប្រយោជន៍ជាមួយនឹងរាជរដ្ឋាភិបាលបាទដូចជារឿងតកែស្រូវតកែអីចឹងទៅដល់ខាងរាជរដ្ឋាភិបាលថៃគាត់កាត់ផ្ដាច់ក៏ដូចជាកាត់នៅប្រព័ន្ធរបស់ឈ្មួញកដាលដែលមានឥទ្ធិពលខ្លាំងហ្នឹងកាត់ផ្ដាច់ឥទ្ធិពលហ្នឹងទៅលោកតាក់ទងមួយរាជផ្ទាល់បាទមកកាន់រាជរដ្ឋាភិបាលលោកទីយ៉ាងណាតាក់ទងជាមួយនឹងរាជផ្ទាល់ដល់រាជផ្ទាល់ហើយគេធ្វើគោដាំងរបស់គេជួលគោដាំងសម្រាប់ដាក់ស្រុកស្រូវបាទមកប្រចាំស្រូវជាមួយនឹងរដ្ឋាភិបាលដល់អញ្ចឹងទៅអាពួកឈ្មួញកដាលហ្នឹងវារងបានប្រយោជន៍អត់បានបាត់ផលប្រយោជន៍ទេណាទៅគ្រប់គ្រងអាពួកប្រឆាំងបាទគ្រប់គ្រងពួកប្រឆាំងហើយរួចហើយនាំគ្នាបកគោប្រកាសធ្វើនេះធ្វើនោះអញ្ចឹងទៅក៏ប៉ុន្តែការបកគោប្រកាសហ្នឹងវាមិនបានជោគជ័យក្នុងនោះលោកអភិសិទ្ធក៏បានលើកឡើងដែរថាការដែលសភារបស់លោកជំទាវ យើងរ៉ាក់យកនៅរបៀបវារៈដែលពាក់ព័ន្ធទៅនឹងការសុំបរិទានភ័យទោសដល់អ្នកជាប់ទោសនយោបាយទាំងឡាយណានោះបាទក្នុងនោះខាងអាយក្រហមបានបញ្យល់ច្បាស់ហើយថាការដែលសុំនៅពង្រៀងច្បាប់រឿងការលើកលែងទោសនេះគឺមិនពាក់ព័ន្ធនឹងអាយដាមថាក់ស៊ីនទេហើយក៏ដើម្បីប្រជាជនដែលជាប់គុកនយោបាយក៏មានទោសនយោបាយទាំងសងខាងបាទទាំងលឿងទាំងក្រហមបាទក្នុងនោះរួមទាំងពួកដែលកំពុងតែមានបញ្ហានៅពេលបច្ចុប្បន្ននេះតែទោះជាយ៉ាងណាក្តីយើងក៏សង្ឃឹមនឹងមើលឃើញថាអ្វីដែលសភារបស់ថៃរៀបចំដើម្បីនឹងបើកសម័យប្រជុំរបស់ខ្លួនថ្ងៃទី7ហើយរបៀបវារៈដែលពាក់ព័ន្ធទៅនឹងការលើកលែងទោសនេះគឺនឹងមានយកមកហើយក៏កម្លាំងប៉ូលីសគេក៏បានត្រៀមរាប់រយរាប់ពាន់កម្លាំងដើម្បីនឹងការពារទប់ស្កាត់ដើម្បីបង្ក្រាបនៅសភាពការទាំងឡាយណានោះបាទហើយក៏ក្នុងនោះដែរ
លោកយុតកតទៅនឹងបញ្ហាហ្នឹងដល់ពេលដែលមានការប្រទាំងទិសគ្រាមក្នុងងานជាភាចឹងមានដូចថាការប្រជុំរបៀបបរិយាដែលគណៈបកប្រឆាំងមិនពេញចិត្តចឹងហើយមានវងបាតកាមកអញ្ចឹងមានពលិកាពាក៏មានលឺពាក្យចចាមរាមថាយោធាលោកនឹងអាចអន្តរាគមចេញមកជួយពួកបាតកោធ្វើដូចថាចង់ធ្វើរដ្ឋាភិបាលរដ្ឋាភិបាលនេះជាពាក្យចចាមរាមទេបាទដូចជាពាក្យតែឥឡូវលោកអ្នកនាំពាក្យរបស់លោកបាទប្រយុទ្ធអូចាហ្នឹងលោកបានមានប្រសាសន៍ឥឡូវលោកថាមិនមានទេគឺថាយើងអត់ចង់ធ្វើអញ្ចឹងឲ្យពាក់ព័ន្ធទៅបញ្ហារឿងនយោបាយទេយើងយោធាដូច្នេះការធ្វើអញ្ចឹងមិនតែទោះបីយ៉ាងណាប្រជាពលរដ្ឋលោកបារម្ភនយោខ្លះនឹងតែទិញកទិញអីដូចយើងចាំឯងមកចំដាំជាគាត់លោកបារម្ភមិនអាចនេះបានដោយសារអីឲ្យគាត់បារម្ភនឹងដោយសារអីដោយសារថាវាមានកម្លាំងដដែលហ្នឹងហើយពួកដដែលហ្នឹងហើយវាទៀមទាអញ្ចឹងបាទទៀមវាបង្កធ្វើឲ្យចលាចលទៅរួចហើយក៏ទៀមនាំឲ្យទាហានចូលមកធ្វើរដ្ឋប្រហារបាទវាដែលជាទម្លាប់របស់ថៃជាច្រើនដងច្រើនលើកច្រើនសារធ្វើឲ្យប្រជាជនថៃគាត់មានការព្រួយបារម្ភក៏ប៉ុន្តែប្រជាជនអាវក្រហមគាត់កក់ក្ដៅត្រង់ដែលថាខាងពួកដែលចេញមកនឹងកម្លាំងវាអត់គ្រប់ទេបាទកម្លាំងវានៅតិចបាទតិចទួចទេគ្នាមិនប្រមាណ100នាក់អញ្ចឹងនៅទៅធ្វើឲ្យកើតទេពលលោកយុមានប្រសាសន៍ពីអាទិត្យមុនពីបញ្ហាលោកដូចជាសិទ្ធិលំថងគុលលោកថាលោកចាញ់បោកម្ដងហើយបាទហើយជាពិសេសប្រជាពលរដ្ឋថៃលោកយល់ថាបាតកម្មជាតែមានច្រើនដងម្ដងអ្នកនេះគ្រប់ពួកចឹងទៅលោកយល់ថាលោកត្រូវបានគេប្រើប្រាស់បាទវាអត់ប្រយោជន៍យកខាតពេលវេលាខាតលបរស៊ីមកនឹងទៅមិនដឹងជាស្អីម្ល៉េះលោកយល់បញ្ហាហ្នឹងចឹងបានឃើញតែមេទេអត់ឃើញតែមេដល់ប្រហែលអ្នកហើយរួចឲ្យខំអើយស្រែកឲ្យបកោបកាហើយមានដាក់ភ្លេងដាក់អីចឹងហ្នឹងដាក់អុកកេះដាក់អីចឹងទៅនិយាយបានបន្តិចចឹងទៅចាក់ភ្លេងដាក់ភ្លេងឲ្យស្ដាប់ចឹងទៅបាទហើយក្នុងនោះឮថាមានជួលទៅទៀតណាបាទម្នាក់បាន200 បាតទៀតបាទ200 បាតទៀតជួលគេចេះមកគេចេះទៅហើយតែគាត់ថាបានប្រហែលថ្ងៃគាត់ធុញគាត់ក៏ទៅវិញទៅបាទរឿងថៃមានប៉ុណ្ណឹងរឿងមួយទៀតស្ដីអំពីរឿងការធ្លាយប្រេងនៅអាវផាវនៅខេត្តរយองហ្នឹងដែលខាងសមាជិកឥឡូវហ្នឹងគឺខាងក្រុមហ៊ុនប្រេងហ្នឹងគឺគាត់បានប្រកាសចូលរួមសងបាទនៅផលប៉ះពាល់ទាំងឡាយណាដល់ប្រជាជនលោកទៅនេះទៅក៏តែក្នុងនោះគឺអូហូប៉ះពាល់ដល់បាទក្រុមប្រេងថៃហ្មងប្រេងថៃបាទពតថ PTT បាទ PTT យើងដូចមានឃើញដែរមានក្រុមហ៊ុន PTT នៅនឹងដែរហើយក៏វាជាការទូខុសត្រូវតែគេក៏សោកស្ដាយដែរលោកសំណងឲ្យលោកនឹងលៀងបរិស្ថាននឹងទៀតនយោបាយអីទាំងអស់បាទក៏ប៉ុន្តែវាមុននឹងដល់ហ្នឹងគឺវាប៉ះហើយវាប៉ះពាល់ដល់បរិស្ថានសត្វអីស្លាប់សត្វអីវាគ្រប់កន្លែងទាំងអស់ដែលមានមច្ឆាជាតិអីស្លាប់អស់វាត្រូវប៉ះពាល់ហើយក៏តែគ្រាន់តែថានេះគឺជាការទូខុសត្រូវមួយរបស់ក្រុមហ៊ុនចែកដល់ដែរលោកយកគ្នាក៏មិនចង់ដែរក្រុមហ៊ុនត្រឹមត្រូវបាទអរគុណដែលមានទូទាជនកម្មវិធីយើងសូមអនុញ្ញាតសម្រាប់ក្នុងវគ្គនេះត្រឹមប៉ុណ្ណេះសិនទីទៀតជួបគ្នាក្នុងវគ្គសុភាញៀវទៀតទោះបីខ្ញុំត្រូវកម្ដៅថ្ងៃនិងលំអង